តុលាការឃុំខ្លួនអគ្គនាយករងពន្ធនាគារម្នាក់ករណីសងគំនិតក្នុងអំពើពុករលួយអគ្គនាយករងពន្ធនាគារម្នាក់ត្រូវបានចៅក្រមស៊ើបសួរស្លាប់ដំបូងរាជធានីភ្នំពេញចេញនៃការឃុំខ្លួននៅមណ្ឌលអប់រំកែប្រែទី1ពីបទសងគំនិតក្នុងអំពើស៊ីសំណុករំលោភអំណាចនិងបទប្រកាសមិនត្រឹមត្រូវនៅទ្រព្យសម្បត្តិនិងបំណុលលោកព្រំចានីអគ្គនាយករងពន្ធនាគារត្រូវបានអង្គភាពប្រជាអំពើពុករលួយចាប់ខ្លួនកាលពីខែមិញគូរំលឹកថាឯកឧត្តមអភិសន្តិបណ្ឌិតសុខសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃបានថ្លែងថាក្រសួងមហាផ្ទៃបានបើកប្រតិបត្តិការចុះត្រួតពិនិត្យឆែកឆេរបន្ទប់ឃុំឃាំងតាមពន្ធនាគារនិងមណ្ឌលអប់រំកែប្រែទូទាំងប្រទេសបានរកឃើញនៅសម្ភារៈមិនគប្បីមួយចំនួនដែលច្បាប់មិនអនុញ្ញាតឲ្យអ្នកជាប់ឃុំប្រើប្រាស់ដូចជាអាវុធគ្រឿងញៀនដែកចុងស្រួចឡាននិងសម្ភារៈមួយចំនួនទៀត